តទៅនេះខ្ញុំសូមជូននៅជីវប្រវត្តិរបស់ព្រះបាទសម្តេចព្រះបរមពុញញាតដោយសង្ខេបសង្ខេបព្រះបាទពុញញាតសោយរាជ្យចាប់ពីគ្រិស្តសករាជ1401រហូតដល់គ្រិស្តសករាជ1401ហុកសបីព្រះអង្គជាបុត្ររបស់ព្រះបាទស្រីសូរិយវង្សទី2ព្រះអង្គបានសម្លាប់ស្ដេចសៀមពញាប្រេតនិងរំដោះរាជធានីអង្គរ ព្រះអង្គគង់នៅរាជធានីអង្គរអរិយពេលដប់ឆ្នាំទើបទ្រង់ផ្លាស់ប្ដូររាជធានីមកទួលបាសានមកតាំងរាជធានីនៅឯចតុមុខមូលហេតុនៃការចាក់ចោលរាជធានីអង្គរដោយសារកត្តាដូចជាទី1កត្តាប្រជាជនក្នុងចម្បាំងសៀមបានសម្លាប់នឹងគៀប្រជាជនខ្មែរនៅក្នុងតំបន់អង្គរស្ទើរអស់រលីងដូចនេះប្រជាជននៅតំបន់អង្គរដែលសល់តិចតួចមិនអាចការពារក្រុងអង្គរបានតទៅទៀត នឹងមានប្រជាជនខ្លះទៀតបានភៀសខ្លួនចេញពីរាជធានីអង្គរកត្តាទី2កត្តាសេដ្ឋកិច្ចដោយសារសង្គ្រាមផ្ទៃក្នុងនិងសង្គ្រាមជាមួយពួកសៀមបានបំផ្លិចបំផ្លាញសង្គមសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធបារាយប្រឡាយផ្លូវថ្នល់ទំនប់ធារាសាស្ត្រខ្ទេចខ្ទីអស់គ្មានសល់ដែលមិនអាចស្ដារការខូចខាតបានទី3កត្តាភូមិសាស្ត្ររាជធានីអង្គរស្ថិតនៅជិតក្រុងអយុធ្យា ពេកដែលមានចម្ងាយត្រឹមតែ400គីឡូម៉ែត្រតែប៉ុណ្ណោះដូចនេះសៀមអាចនឹងវាលោករាជធានីអង្គរម្ដងទៀតទី3កត្តាអតិពលខ្មែរចោះខ្សោយទាំងកម្លាំងកាយនិងទាំងកម្លាំងចិត្តបាត់បង់ជំនឿលើខ្លួនឯងរីឯសៀមពង្រីកទឹកដីទូលំទូលាយពង្រីកអំណាចនៅបង្កើនកម្លាំងត្រួសត្រាសរាជមុនព្រះបាទបរមសខារាជបន្តព្រះបាទនរេរាជាសាសនា ទ្រង់គោរពព្រះពុទ្ធសាសនាការបោះបង់ចោលរាជធានីអង្គរនៅឆ្នាំ1942ដោយទ្រង់ចេះតែរអែងខ្លាចសៀមចូលមកលុកលុយប្រទេសកម្ពុជាទៀតព្រះបាទពញាយ៉ាតក៏បានសម្រាប់ព្រះទ័យលើករាជធានីចេញឲ្យឆ្ងាយពីរាជធានីអង្គរមូលហេតុនៃការបោះបង់រាជធានីអង្គរនេះគឺមកពីប្រជារាស្រ្តខ្មែរនៅអាណាចក្រខាងលិចត្រូវសៀមគៀយកទៅអស់ជាច្រើនហើយមួយផ្នែកទៀតត្រូវស្លាប់ដោយសារសង្គ្រាមជាច្រើនលើកចានសាជាមួយសៀមទៀត ដែលនៅពេលនោះស្ថិតនៅតែ400គីឡូម៉ែត្រពីក្រុងអយុធ្យាតែប៉ុណ្ណោះក្រោយពីបានប្រឹក្សាយោបល់ជាមួយនាម៉ឺនសុកមុខមន្ត្រីព្រះអង្គទ្រង់បានបញ្ជាឲ្យលើករាជធានីទៅតាំងនៅឯទួលបាសានក្នុងខែស្រីសោឆោវិញតែដោយសារមានទឹកជំនន់ធំខុសពីធម្មតាព្រះអង្គក៏បានបញ្ជាឲ្យលើករាជធានីទៅតាំងនៅឯភ្នំដំពេញឬចតុមុខវិញបាទអត្ថបទនេះគឺបានដកស្រង់ចេញពីគេហទំព័រវីគីពេឌៀ